សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលមានចំណងជើងថាផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុលេចរូបរាងបណ្ដាហើយគ្រោងចារក្រុមបើកការដ្ឋានសាងសង់ប្រហែលថ្ងៃទៀតនេះនៅវេលាព្រឹកថ្ងៃច័ន្ទទី18ខែមីនាឆ្នាំ2019អាយដាមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអមដំណើរដោយអាយដាមយូសុនឡុងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងសមាជិកក្រុមការងារគម្រោងពាក់ព័ន្ធអញ្ជើញចុះពិនិត្យទីតាំងត្រៀមរៀបចំសម្រាប់ពិធីសម្ពោធបើកការដ្ឋានផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុផ្លូវល្បឿនលឿនដែលមានប្រវែង 190.36 គីឡូម៉ែត្រនេះគ្រោងសម្ពោធបើកការដ្ឋាននៅថ្ងៃទី22ខែមីនាឆ្នាំ2019ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតនៅទីតាំងឃុំវ័រស្រុកសំរោងទងខេត្តកំពង់ស្ពឺចន្លោះគីឡូម៉ែត្រលេខ39ផ្លូវជាតិលេខ4ផ្លូវនេះសាងសង់ជា4គន្លងដល់2គន្លងទៅ2គន្លងមកជាប្រភេទផ្លូវក្រាលបេតុងកៅស៊ូអាសេកម្រាស់10សង់ទីម៉ែត្រនិងថ្មលាយកៅស៊ូអាតេបេ12សង់ទីម៉ែត្រពង្រីកទៅទាំងផ្លូវដល់ 24.5 ម៉ែត្រខណ្ឌដោយសួនច្បារនៅកណ្ដាលទ្រូងផ្លូវនិងមានរបាំងអមសងខាងផ្លូវការពារសត្វឬមនុស្សឆ្លងកាត់មានកន្លែងឈប់សម្រាកដែលមានលក្ខណៈងាយស្រួលមិនបង្កឲ្យមានការកកស្ទះចរាចរណ៍ហើយគ្រោងប្រើប្រាស់រយៈពេលសាងសង់48ខែចានេះគឺជាគម្រោងដ៏អស្ចារ្យមួយគឺគម្រោងសាងសង់ផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុដែលរូបរាងជាបណ្ដាហើយចាជាចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តរាល់ការតាមដានវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា